អ៊ំញ៉ាសួរអ៊ំចាលើបាទអ៊ំឈ្មោះអីដែរឈ្មោះហ៊ុនញ៉ោហ៊ុនញ៉ោអាយុប្រហែលណៃ70 70ឥឡូវអ៊ំចេះមុនដំបូងអ៊ំមិនទាន់បានប្រើនេះឌីផ្លាស់ហ្នឹងអ៊ំទាន់ប្រើបាទអ៊ំមើលតាមឃើញតាមរយៈអីហើយអ៊ំឈឺចាប់បែបមិនខ្លះធ្វើទុកបែបមិនខ្លះអ៊ំរៀបរាប់បងអ៊ំខ្ញុំពីដំបូងហ្នឹងខ្ញុំអត់ដឹងទេខ្ញុំមើលទូរស័ព្ទបាទហើយដើរមើលទៅគេផ្សាយផលិតឯងផលិតផលហ្នឹងឌីផ្លាស់ហ្នឹងត្រូវពវៀនកាពះស្ពឹកដៃស្ពឹកជើងឈឺដៃឈឺជើងឈឺហើមក្បាលជង្គង់អីហ្នឹងណាខ្ញុំក៏ភាសាជាមួយតកង់ហ្នឹងកង់វាថាអាឥឡូវសាកមើលទៅទៅបាទបន្ទាប់មកអឯងប្រើទិញតាហ្នឹងប្រើមិនថ្ងៃបានបានដឹងខ្ញុំអស់ហែ5គ្រាប់យ៉ាងដូចវារៀងវាបាត់ឈឺអាចង្គង់ឈឺកជើងហ្នឹងទៅណាបាទឲ្យបានខ្ញុំចេះតែលេបលេបទៅខ្ញុំតេប្រាប់កូននៅម្ពិញ3នាក់បាទខ្ញុំថាអកូនអើយហែងទិញអានឹងឲ្យម៉ែមួយកំប៉ុងមកបាទរួចសួរថាម៉ែឯងទិញឯនោះមួយកំប៉ុងប៉ុន្មានម៉ែថាំងម៉ែទិញ35អ៊ំហើយចាំមិនដំបងដំឯងមិនទាន់ប្រើនឹងវាធ្វើទុកបែបមិនខ្លះដែរវាឈឺវាឈឺអានឹងហើមកគ្រូហើមបាច់ជង្គង់នឹងកជើងនឹងឈឺចកេះឈឺអានឹងឈឺអានឹងឈឺសពហ៎បាទហើយដល់ខ្ញុំលេបទៅវាដឹងធូរបាទបានតែខ្ញុំលេបលោតទៅមកគ្រាប់មកគ្រាប់មកគ្រាប់តែលេបទៅបាទគេសួរគេសួរម៉ែម៉ែឯងអស់នៅអាហែងផ្ញើមកពីកំប៉ុងនៅមកកំប៉ុងទៀតកូនហើយធ្វើទុកបែបបាច់ដែរអ៊ំអាក្ពះពវៀននឹងមានឈឺអីដែរអាពពះពវៀននឹងយើងចេះតែការពារទៅលោកគ្រូឯងឥឡូវនឹងបើវា10ទាំង10ហើយអាពវៀនកាពះហ្នឹងដល់លេបទៅវាបាត់ដូចវាបាត់ឈឺបាត់អីបាត់អីទាំងអស់ទៅថ្ងៃហ្នឹងបាត់ខ្ញុំដើរប្រយទៅមុនដំបងនៅមិនទាន់ប្រើវាធ្វើទុកដែរអាក្ពះថាឈឺដូចខ្ញុំនិយាយអញ្ចឹងហើយកាពះហ្នឹងបើហូបអីនេះទៅធ្វើអឹកអឹកមកអញ្ចឹងណាបើឥឡូវវាលែងទៅណាណ៎បាទចាពីមុនហ្នឹងវាឈឺបាទខ្ញុំឲ្យតកង់ហ្នឹងរៀបបន្ទប់ក្រៅមកឡើងអត់រួចទេឡើងទៅឡើងមកឡើងទៅឡើងមកមួយថ្ងៃមួយថ្ងៃបាទមានតនីហ្នឹងមកគាត់សុខចិត្តរៀបបន្ទប់ឲ្យហ្នឹងបាទដល់ទួលអញ្ចឹងទេទៅថ្ងៃហ្នឹងខ្ញុំលែងឈឺលែងអីទៅហើយបញ្ហាសុខភាពរបស់អ៊ំហ្នឹងឈឺបានឆ្នាំហើយបើនិយាយអាឈឺជើងហ្នឹងយូរហើយប្រហែល4 5ឆ្នាំហ្នឹងអញ្ចឹងចាបាទលេបឆ្នាំអីក៏មិនត្រូវលេបអីក៏មិនត្រូវដែរបាទហើយចុះឥឡូវដល់ទៅបានប្រើឌីផ្លាស់ហ្នឹងលេឥឡូវវាលែងឈឺអីទៅបាទដឹងទៅណាអោះហើយមើលអ៊ំជួយលើកឆ្នាំហ្នឹងតិចមើលឆ្នាំអីគេឆ្នាំឌីផ្លាស់ឌីផ្លាស់ហ្នឹងអាហ្នឹងហ្នឹងហើយបាទហ្នឹងប្រើហ្នឹងពិតប្រកបដែរណាចាបាទហើយធ្វើអាហ្នឹងបាទឥឡូវបន្ទាប់ពីអ៊ំឯងប្រើអស់ហ្នឹងអ៊ំឯងបានជាទៅលើអីខ្លះអាដែលធ្វើទុកនោះគឺអាបាត់ដឹងពវៀនកាពះនឹងដៃជើងចកេះនឹងវាបាត់ទាំងអស់ទៅវាអត់ឈឺអីទេបាទឥឡូវនឹងវាអត់ឈឺហើយធ្លាប់តែដើរអត់រួចឥឡូវមកដើររួចវិញអត់ដើររួចទេគ្រូខ្ញុំទៅលុកឆ្នោតទៅឲ្យកង់នឹងឌុបខ្ញុំទៅឌុបទៅខ្ញុំដើរធិតធិតធិតដើរធៀបធៀបមកដល់ពេលដល់មកគាត់ទៅយកខ្ញុំបាទខ្ញុំអត់ជិះកង់អត់កើអូជិះកង់កើទេចាបាទឥឡូវនឹងណោះខ្ញុំដើររហូតនិយាយប្រពួតទៅដល់កពើទៅដល់ណារណីទៅបាត់ឈឺហើយបាទចុះឥឡូវអ៊ំឯងជាចុងក្រោយអ៊ំមានពាក្យបិចអី5ឆ្នាំទៅដល់លោកតាលោកយាយដែលគាត់ជួយខ្ញុំថាខ្ញុំអេងប្រាក់ថាបងប្អូនណាឈឺប៉ុណ្ណាលោកគ្រូវាគ្នាវាគ្មានលុយឥឡូវអ៊ំមានអី5ឆ្នាំជូនគាត់អឺមានអី5ឆ្នាំជូនគាត់ដែលគាត់កំពុងឈឺដូចអ៊ំឲ្យអាចឹងបានខ្ញុំគេនិយាយប្រាប់បងប្អូនខ្ញុំហ្នឹងបើថាឈឺនេះតែញ៉ាំហ្នឹងលេបទៅបាទបាត់ហើយបាទដល់លោកគ្រូឯង
ដល់ខ្លះគ្នាវាគ្មានមានគ្នាឈឺដូចខ្ញុំអញ្ចឹងគ្នាគ្មានលុយទិញបាទខ្ញុំបានអំណាចកូនទេអញ្ចឹងបើកូនគេមិនទិញឲ្យក៏អត់ដែរតែឥឡូវជាប៉ិនប្រកាសមែនជាមែនតាឥឡូវជាទៅលើអីខ្លះឥឡូវជួយបញ្ជាក់តិចទៀតថាដូចខ្ញុំនិយាយអញ្ចឹងថាបាត់តាំងឈឺចកេះអាកលាក់កលាក់នឹងអានឹងអានឹងអានឹងឈឺទាំងអស់មកតួខ្លួនណាលោកគ្រូអាដៃជើងហ្នឹងណាបាទដល់អញ្ចឹងទៅវាបាត់ទៅបើខ្ញុំមានឈឺក្បាលឈឺអីទេពីមុនដាច់ឈឺក្បាលទេឈឺក្បាលទេឈឺតម្រងនំឈឺអីទេអត់អត់ដឹងទេតែសំខាន់គឺជើងហ្នឹងទៅជើងហ្នឹងរងហើយមកបាត់ជួងហ្នឹងហ៎ហើយអ៊ំហេនតានីទេថាទីឌីផ្លាស់ហ្នឹងមានប្រសិទ្ធភាពអីឆ្នាំគេពិតមែនណាប៉ុន្តែមែនណាលោកគ្រូបាទចឹងបាទខ្ញុំអោដល់ហើយកូនកូនអោណាឃើញខ្ញុំដើររួចអញ្ចឹងបាទបំប្រកែមិនបើដើររួចហើយណាហ្នឹងហើយហូចកូនថាម៉ែអើយខ្ញុំខ្លាចតែម៉ែឯងខ្វិនទៅវិធានីខ្ញុំមិនដាក់ប្រហើម៉ែឯងទេនៅពីអ្នកប៉ាអញ្ចឹងដល់នេះខ្ញុំថាអើយមិនបាច់ទេហងបាត់ផងចាឥឡូវម៉ែមានអីអរគុណចំពោះឌីផ្លាស់នេះចឹងហើយខ្ញុំថាខ្ញុំសូមអរគុណណាជូនពេលឲ្យក្រុមហ៊ុនណាតណើការលក់ដាច់ឲ្យមានភ្ញៀវច្រើនច្រើនមកមូលហេតុសារអំឡងជាហើយណាចាជាបិទប្រកាសអស់ជាបិទប្រកាសមែនខ្ញុំអត់ចេះនិយាយលេងទេគ្រូមែនតាអញ្ចឹងចាអញ្ចឹងអរគុណអំណេះចាអរគុណណាស់គ្រូ